លោកបាទអនុញ្ញាតសូមគោរពជំរាបសួរបងប្អូនទ្រុសទ្រុសជនតាមដានការផ្សាយផ្ទាល់របស់ PKA Plus New និងអង្គភាពផ្សេងផ្សេងជាច្រើនដែលខ្ញុំទាត់បានផ្សាយទេថ្ងៃនេះមិនស្អីគេហ្នឹងបាទជំរាបសួរថ្ងៃបងប្អូនទាំងអស់គ្នាដែរថ្ងៃនេះដែរខ្ញុំបាទត្រូវគេចងដៃចងជើងគេយកទៅសម្លាប់ចោលបាទមូលហេតុដែលសារតែយើងបែកខ្ញុំក៏មែងទុកខ្ញុំបែកឆ្នាំហ្មងបាទបែកឆ្នាំបាទជក់ឆ្នាំនេះមើលមិញពួកអស់ហ្នឹងសម្បត្តិជក់ឆ្នាំអត់យល់មិញជក់ជក់ឆ្នាំនេះជក់5-10រៀល15រៀលបាទហើយបែកបើយបែកហើយទៅទិញណាលេងកលម៉ែអូលេងទិញណាវិញមកសទិញណាវិញទិញមកសអាជក់មួយដងខ្លះណាជក់ជក់បានអ្នកខ្ញុំជក់អ្នកឯងអ្នកឯងមើល15ឡានអីទៅទិញទៅណាទិញទៅណាទិញមកសគីខ្ញុំដើរទៅហើយទេហៅគេមកពីមកសមកលុយជីកហ្នឹងខ្ញុំទឹកផឹកលើបែកហើយដេញគប់គេគប់ឯងហ្នឹងមកបាទហ៎លេខស្គាល់មកឲ្យគប់ចោលមកនេះខ្ញុំហាត់ប្រាណនឹងហាត់ប្រាណប្រកាយយកស្អីព្រឹកមិញតែខ្មោចចោលឥឡូវខ្មោចចោលឥឡូវយើងបាយឆ្នាំបាត់ហើយហ្នឹងថ្មីស្អាតមិនខ្ញុំចោលមកមាត់ចោលមកឯងសាច់មួយចោលមិនអីឯងដោយអត់ឲ្យវានឹងបាយយាយចាំដោយអត់អីបន្ទោះតែវានៅមកយើងដោយសារតែយើងឃើញថាទស្សនាវីដេអូព្រឹកមិញតាមបរិបទម្នាក់ខ្មោចចេញខ្មោចចូលមិនតែឡើយនេះយើងគាត់បានសារភាពថាគាត់បាន15ដុល្លារមិនអាចដាច់ប៉ាត់នឹងដាច់ប៉ាត់ឥឡូវយើងឃើញថាមួយថ្ងៃនេះគឺប្រជាពលរដ្ឋរស់នៅអាកាសទេហើយប្រជាពលរដ្ឋសម្រាប់ចិត្តចងដោយសារតែគាត់ព្យាយាមគប់គេគប់ឯងកាប់គេកាប់ឯងមិនត្រឹមតែប៉ុណ្ណោះមិនធម្មតាទេថៃអូនណាហ៎ដែរបងប្អូនអើយក្មាលគាត់ក្មាលតិចទេវែកមើលវាមកតិចទេដោយសារតែយើងប្រើប្រាស់ហ្នឹងហ្នឹងហើយយើងកុំតិចទី5ទៅដឹងបែកចឹងទៅជក់ទៅអីតែជក់ដឹងបែកមកណាមិនអីអញទៅទេបងប្អូនញៀនណាស់ដល់ពេលយើងជក់យូរយូរបែកណាគេលេងស្គាល់ម៉ែអូលេងស្គាល់បងប្អូនអស់ងាករហ័លើដំដូងងាកចងកចងអីឥឡូវមានចង់ប្រាប់ប្រាប់ដើមទេថាពេលប្រើប្រាស់គ្រឿងញៀនវាចឹងវាប្រកាច់ចឹងបាទខ្ញុំសូមផ្ដាំញ៉ោដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែរព្រោះថាបងខ្ញុំដឹងខ្លួនបាញ់ចោលអស់បងចឹងនឹងបាទនឹងដោយសារអីដោយសារកំហឹងកំហឹងដោយសារយើងប្រាប់ប្រាស់គ្នាទេបាទនឹងអញ្ចឹងមានផ្ដាប់ផ្ដាំគេមកឲ្យប្រាប់ប្រាស់គ្នាអត់មានអើប្រាប់ប្រាប់គេចឹងថាចឹងឲ្យគេស្ដាប់ប៉ុន្តែគេអត់ស្ដាប់ចឹងថ្ងៃអនាគតបើសិនជាប្រាប់ប្រាស់គ្នានឹងដូចបងអូនចឹងហីបាទណាបាទនឹងអើមើលជាក់ស្ដែងហើយទៅអ្នកដែលប្រាប់ប្រាស់ហ្នឹងគឺថ្ងៃអនាគតដូចបងអូនហ្នឹងណាបាទអូចាប់បាត់សុំទួលខុសហ្នឹងហេតុតែពីណាគេវិញបងណាមានអត់ដល់គេយកមកអោយខ្ញុំអត់កល់មុខហ្នឹងពាក់ម៉ាស់មកដូចខ្ញុំដែរចឹង15ដុល្លារ15ឡាជក់ម្នាក់ឯងជក់ម្នាក់ឯងនៅខ្មោសខ្មោសខ្មោសទេចាប់បាត់ហើយណាមកកលគេថានៅខ្មោសនៅមកវត្តខ្មោសជួយមិនមកដឹងបែកហើយដឹងលេខទូរស័ព្ទគេលេខគេដឹងលេខអត់ដឹងលេខទូរស័ព្ទលេខហ្មងដឹងទូរស័ព្ទនោះណាលេខទូរស័ព្ទយើងតេតតគេកំងលេខទូរស័ព្ទហ្មងទូរស័ព្ទហ្មងទូរស័ព្ទទូរស័ព្ទដឹងគេទូរស័ព្ទហ្មងយ៉ាមើលទូលើកលើកមើលអូនទូរស័ព្ទទូរស័ព្ទលេខទូរស័ព្ទទូរស័ព្ទទូរស័ព្ទបានខ្ញុំឥឡូវយើងនិយាយត្រង់ណាដើម្បីយើងឃើញការប្រើប្រាស់គ្រឿងញៀនដូចបងអូនចឹងបានវិញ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 ហើយគប់គេគប់ឯងមិនដឹងដូចកើតទេណាបានកាប់គេកាប់ឯងបាញ់គេបាញ់ឯងបានហ្នឹងហើយចឹងយើងបងអូនយើងនៅគឺគេហៅថាសមិទ្ធផលអ្នកដែលប្រើប្រាស់គ្រឿងញៀនគ្រឿងញៀនឥឡូវបងអូនយើងមើលទៅម្ដងនេះគឺបងប្រុសអញ្ចឹងលើក្រោយអ្នកដែលប្រើប្រាស់គ្រឿងញៀនមិនច្បាស់ថាអឺជាបងប្រុសរហូតទេគឺលោកអ្នកនឹងហើយដែលកំពុងប្រើប្រាស់គ្រឿងញៀនឥឡូវយើងឃើញថា15ដុល្លារម្នាក់ឯងដាច់ប៉ាត់ឥឡូវក្នុងមួយថ្ងៃនេះខ្មោចចេញខ្មោចចូលព្រឹកមិញទាស្រាបៀខ្លាសេត
10កេះគោដិតហើយគោឡើងទៀតដល់ពេលឥឡូវយើងឃើញថាបន្ទប់ពីទៅរើមកមួយផ្លែតក៏បានមកបានយូរដែរមកអត់ទីបាយហើយមកពីដបងដល់ណាអូហ្នឹងហើយឃើញចេះស្ដាយមែនទេចេញហើយមកដល់ពីដបង15ដុល្លារម្នាក់ឯងមិនបានយូរដេកជួនណាជួនណាជួនណាជួននេះអត់នោមមកណាជួននោមមកត្រង់មកហ្នឹងហើយអញ្ចឹងជួនក្នុងត្រង់មកហ្នឹងនេះតែជួនណាក្ដុងក្ដុងអាក្ដុងដាក់ជួនបោះចោលណាខ្ញុំដុតនៅលើឡហ៎ខ្ញុំដុតនៅលើឡដុតចោលលោណានេះឡក្រោយចាស់ដុតចោលហើយដុតចោលខ្ញុំឡើងទៅមើលទៅមើលមកគាត់គេនិយាយដុតអីឥឡូវផៃផៃខ្លាញ់ណាផៃផៃខ្លាញ់ណាផៃហ៎មើលបាទជួនណាទៅមើលកុំឲ្យយើងថានេះតើរឿងប៉ិតអត់អញ្ចឹងណាណាជួនខ្លាញ់ណាជួនជួនខ្លាញ់ណាលោកណៃណាជុំមើលណៃណាណៃណាណៃណាអូនលៀបអូណៃណាណាមើលណៃណាអូនអត់ទេយើងដោយសារតែយើងត្រូវតែផ្សាយឲ្យច្បាស់កុំឲ្យចេះតែនិយាយចេះថាអញ្ចឹងណាឲ្យច្បាស់លោះហើយណៃតែប្រាប់ប្រាប់អូនអត់ទេតែក៏មិនឆ្លប់ប្រាប់ដែរខ្ញុំ10ឆ្នាំដែរតែក៏មិនឆ្លប់យើងឆ្លប់ប្រាប់ដែរមុនខ្ញុំមានប៉ុន្មានប្រាប់ដែរអូអញ្ចឹងឯងអូចឹងក៏មិនយើងប្រើប្រាស់ដែរណាអូនឯងលួចប្រើតិចតួចទេអូនណាណាហត់ដល់ចោលហ្នឹងឡែងឡែងណាឡោហ្នឹងណាកណ្ដុងណាណាណាកណ្ដុងហ្នឹងណាកណ្ដុងវាមិនសល់ទេមើលមើលនោះមើលឡោមើលទៀតមើលមានទេកុំឲ្យយល់ថានេះឥឡូវម៉ាណាណាយោអត់មានកណ្ដុងអូទៅយោទៅយោហ្នឹងនេះទៅយោហ្នឹងឯងអរយោអរយោកុំមើលទៅមានអត់ចឹងគាត់គាត់លូគាត់មើលវិញវិញពាន់ចេះនិយាយចឹងណាហ្នឹងហើយនៅកលគុនវិញវាចេះនិយាយចឹងណាបាទតែបើសិនគាត់ប្រាប់ប្រាស់មែនយើងក៏ជាមេរៀនមួយដើម្បីឲ្យបងប្អូនយើងដឹងថាវាចឹងទៅអ្នកដែលប្រាប់ប្រាស់ក៏មានបញ្ហាចឹងដែរចឹងណាត្រូវបើមកគាត់ទេមិញបានបានអាគូដេញគុកគេគុកចេះបាយយូអាហ្នឹងបាយយូចឹងឯងនិយាយអាប្រាប់ប្រាស់គ្នាគេបាយចឹងយូរយូរយូរចឹងឯងក៏មិនចូលដឹងដែរបើដែរបាយហងអត់ដែរជួអត់ដែរជួហងអាជួបរៃណាបើយើងឥឡូវយើងឃើញថានៅទីតាំងស្រុកអីបន្ទុំសាខោចឹងឯងនៅខាងក្បាលថ្មសអីគេថ្មសគុំថ្មសគុំថ្មសណាការពិព្រឹកមិញក៏ទាគោគោនេះគោដុតមួយគោដុតហើយស្រាបៀក្លាសេត10កេះឥឡូវគេឲ្យផឹកបង្កើតទេដល់ពេលដល់ឥឡូវយើងបែកទៀតអូដល់ពេលចឹងចាប់បាត់ហ្នឹងបងប្អូនយើងគឺខ្ញុំពិបាកនិយាយដល់ពេលចឹងខ្ញុំពិបាកថ្លែងណាហើយរូបភាពវាបើសិនជាយើងថតចំគឺក្រុមហ៊ុន Facebook យកតែប្លុកបាត់ហើយហ្នឹងហើយហ្នឹងហើយមកឥឡូវមានចောက်ស្នំពោចដាក់មកតិចឥឡូវច្បាស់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 ណាចុះណាឲ្យវាពិបាកហ្នឹងហើយយើងប្រើប្រាស់តែប៉ុណ្្នឹងហើយឥឡូវថ្មីទៅការនេះគឺខ្ញុំបើកឡានតែផុតហើយអញ្ចឹងណាអញ្ចឹងនៅសល់មានតែបងប្អូនយើងដែលរងគ្រោះពីគេគប់គេដិតគេអីអញ្ចឹងណាតែបងប្អូនយើងធ្វើមិនធ្វើទៅខ្ញុំមិនដឹងទេមើលឡើងឆោអង្គុយអូនឡើងឆោឡើងឆោស្រួលអត់ឡើយទេតែឡើយខ្ញុំសួរមួយសួរសួរសួរឥឡូវយើងសួរចុះដល់ហើយណាស់វេទនាណាស់គឺហៅថាកម្មៈកម្មៈប្រែថាអំពើអរិតតងចងរៀងតឹងតិចតឹ
ងពេកគាត់ថាឈឺដៃគាត់យើងចង់មកមុំតែគាត់អាចឥឡូវយើងទៅយើងធ្វើម៉េចទៅបងប្អូនយើងអ្នកចង់ខ្ញុំអត់ហ៊ានទេទេណាព្រោះអីខ្ញុំបញ្ជាខ្លាចមានបញ្ហាថាខ្ញុំណាព្រោះមានបញ្ហាបងប្អូនយើងបើថាខ្ញុំអ្នកបញ្ជាស្រ័យតែ15ឡាំនេះឯងហ៎អាច15ឡាំនេះឯងមកអត់15ឡាំនេះឯងមកនេះបើលេងវត្តបានអញួរបានពេញពេញគុកគេហក់ពេញញ៉មហ្នឹងអូវិញចាំរត់បានហ្នឹងហ៎ទៅទៅហ្នឹងទៅហ្នឹងទៅហ៊ានបលែងទៀតអូនៅដងបបយើងគឺផលិតផល15ឡាំនេះឯងនៅស្មាតកែមិនយកទៅឥឡូវយើងមិនឥឡូវបាត់ឡាយនេះបាទហ្នឹងហើយបាទឥឡូវយើងបាត់ឡាយនេះឲ្យបងថាបងមានប៉ុន្តែក៏យើងចង់ផ្សាយនេះគឺជាផ្ដាំផ្ញើដល់បងប្អូនយុវជនមួយចំនួនដែលកំពុងតែប្រព្រឹត្តនិងដែលកំពុងតែមិនទាន់ប្រព្រឹត្តនិងរៀបចំប្រព្រឹត្តមើលឲ្យទៅនៃឲ្យ15ដុល្លារម្នាក់ឯងគឺធ្វើឲ្យវង្វេងវង្វាន់លេខហ្នឹងម៉ែឪបងប្អូនចដូនចតាគឺលេខហ្នឹងហើយណាគឺគប់ដេញវាយដេញគប់ខ្ញុំធ្លាប់តែថាខ្មោចជិះចូលចាំតែឥឡូវជាក់ស្ដែងគាត់សារភាព15ឡាំនេះឯងហ្នឹងបងយើងលើកលើកណាសារភាពអីណាអញ្ចឹងខ្ញុំកុំឲ្យថាខ្ញុំផ្សាយកុខុសណាគាត់សារភាពថា15ដុល្លារម្នាក់ឯងទិញនៅថ្មសអញ្ចឹងបងប្អូនយើងឃើញហើយអញ្ចឹងបើសាជាបានក៏ជាទៅបើជាមិនបានប្រើទៅតែថ្ងៃអនាគតដោយគាត់អញ្ចឹងហើយណាអរគុណច្រើនអញ្ចឹងរាល់ការថារៀបបាយបើសិនមានការលើកលោខ្វះខាតត្រណាំសំរុំឬក៏មិនចំអក្រប្រណណាសូមខន្តីបន្តដល់រូបខ្ញុំនៅក្រុមការងារផងដែរបាទដល់គណៈដៃចំហនកំពុងធ្វើការផ្សាយព័ត៌មាន15ដុល្លារម្នាក់ឯងកំពុងតែបាច់ងាងដេញគប់គេពេញភូមិនិងប្រជាពលរដ្ឋកំពុងការភ័យខ្លាចក្នុងហេតុការណ៍នេះផងដែរសូមអរគុណនិងសូមគោរពលា